សួស្តីពុកម៉ែបងប្អូនអរគ្នាដែលត្រូវការទូភ្ញាស់អាចតំណាក់តំណងមកកសិដ្ឋាន228បានថ្ងៃនេះថ្ងៃ29ខែ10 2025ថ្ងៃនេះភ្ញៀវមកយកដល់កន្លែងមួយគ្រឿងຂະຫນាត264ហើយនឹងផ្ញើទៅឲ្យតាមខេត្ត2គ្រឿងຂະຫນាត264មួយ351សរុបទៅបើយើងចាញ់បាន3គ្រឿង មកមក ក្នុងថ្ងៃ29នេះចឹងបងប្អូនត្រូវការតំណាក់តំណងមកកសិដ្ឋាន228ទូទៅខាងកោះកុងហើយនឹងក៏ទិញមកប្រភេទពួកអាមនអេស៊ីបហ្នឹងទៅមកកេះទៀត ហ្នឹងហើយ ប្រភេទពងច្រើនគាត់ បាន យកទាំងទូហើយយកកំងទាំងពូជមន់ទៀតណាមកគ្រឿងនេះរៀបពងឲ្យរៀបចំទៅខាងផ្ញើទៅខាងត្បូងឃ្មុំណាត្បូងឃ្មុំអានេះយើងផ្ញើតាមក្រុមហ៊ុនវគ្គបន្ថែមហ្នឹងអញ្ចឹងយើងមានទូច្រើនណាស់ទូមួយមួយផ្នែកខ្លះដែលអត់មានបងប្អូនទៅកំងចាំនេះផ្នែកនេះមានយើងទៅកម្លាំងហើយណាមកជួនេះមានខ្នាត1056មាន704អញ្ចឹងបើបងប្អូនត្រូវការកុំភ្លេចតាក់ទងតាម Telegram លេខខាងលើនឹងមាន Telegram ហើយទីតាំងនៅភូមិបន្លាយឃុំបង្ខាំងស្រុកដាលស្ទឹងខេត្តកណ្ដាល យើងអាចផ្ញើគ្រប់ខេត្តក្រុងបានអានេះជាទូទៅយើងផ្ញើតាមក្រុមហ៊ុនវរៈបន្ឋានដឹកទៅផ្ញើហើយនឹងបងប្អូនដែលត្រូវការគាត់ចង់មកដល់កន្លែងដូចបងបងនៅខាងកោះកុងបងនៅខាងកោះកុងពីរនាក់ហ្នឹងគាត់មកយកពុកមិញហ្នឹងគឺគាត់បានណាត់មុនហើយគាត់មកយកដល់ទីតាំងតែម្ដងមួយគ្រឿងនេះទៀតចេញអានេះ352 352ចេញទៅខាងកំពង់ចាមដែរនេះយកទៅផ្ញើ ពីស្លងដាក់ចិត្តដៃទៅពូ ចឹងអរគុណសម្រាប់ការបញ្ជាទិញរបស់បងប្អូនដែលបានគ្រប់គ្រងកសិដ្ឋាន228តាំងពីដើមរហូតដល់បច្ចុប្បន្នយើងនៅដំណើរការជាងជិត20ឆ្នាំហើយផ្នែកវិស័យកសិកម្មនេះបងប្អូននៅតែគ្រប់គ្រងរហូតអរគុណមែនទែនអរគុណនៅការគ្រប់គ្រងកសិកម្ម228